នៅក្នុងចំណោមបង្អែមទាំងអស់ភាគច្រើនគឺគេនិយមញ៉ាំនៅពេលត្រជាក់មានតែបង្អែមតៅស៊ននេះទេដែលគេច្រើនតែកម្ដៅឲ្យវាក្ដៅអ៊ុនៗមុនពេលញ៉ាំដើម្បីកុំឲ្យវាខាប់ហើយស្អិតខ្លាំងដោយសារតែបង្អែមហ្នឹងគេធ្វើហ្នឹងគេមានប្រើម្សៅឆាឬក៏ម្សៅពោតណាហើយបង្អែមនេះមានលក្ខណៈពិសេសខុសពីបង្អែមផ្សេងទៀតដោយនៅពេលញ៉ាំហ្នឹងគេមានបន្ថែមជាមួយនឹងឆាខ្វៃដែលធ្វើឲ្យរសជាតិរបស់បង្អែមហ្នឹងវាឆ្ងាញ់ប្លែកខុសពីបង្អែមផ្សេងៗទៀតសម្រាប់គ្រឿងផ្សំប្រើយកមកធ្វើបង្អែមតៅស៊នហ្នឹងអត់មានអីច្រើនមុខទេទី1មានសណ្តែកបាយអត់សម្បកខ្ញុំប្រើចំនួន1ពែងទម្ងន់របស់វាប្រហែលជា2ខាំណាសណ្តែកបាយនេះជាទូទៅវាមានដោយលក្ខលឿងណាអញ្ចឹងហើយខ្ញុំលាងទឹកវាឲ្យអស់លក្ខមកមិនកំណត់ថាត្រូវលាងប្រមាណទឹកទេគឺត្រូវលាងរហូតតតែទឹកវាឡើងថ្លាបន្ទាប់ពីបានលាងទឹកស្អាតហើយខ្ញុំយកសណ្តែកបាយហ្នឹងមកដាក់ត្រាំណារយៈពេលត្រាំសណ្តែកបាយហ្នឹងគឺខ្ញុំប្រើពេលប្រហែលជា5ម៉ោងដើម្បីឲ្យវារីកគ្រាប់បានធំជាងមុនណាសណ្តែកបាយនេះបន្ទាប់ពីបានត្រាំទឹកហើយខ្ញុំយកវាមកលាងទឹកបន្ថែម2-3សាទៀតទៅឲ្យវាបានស្អាតនិងឲ្យអស់ក្លិនមិនល្អសណ្តែកបាយដែលបានលាងទឹកស្អាតហើយហ្នឹងខ្ញុំយកវាមកដាក់ចំហុយដោយខ្ញុំដាក់វាចំហុយនៅក្នុងកញ្ច្រែងនិងពង្រាយឲ្យវាបានរាបស្មើចឹងមកដើម្បីឲ្យវាឆ្អិនបានសព្វណាហើយពេលចំហុយសណ្តែកបាយហ្នឹងខ្ញុំមានបន្ថែមជាមួយនឹងស្លឹកតើយចំនួន3សន្លឹកផងដែរដើម្បីឲ្យវាមានក្លិនឈ្ងុយល្អរយៈពេលដាក់ចំហុយសណ្តែកបាយហ្នឹងខ្ញុំប្រើពេលប្រហែលជា40នាទីទើបវាឆ្អិនបានល្អហើយគ្រឿងផ្សំបន្ទាប់មកទៀតមានសាច់ដូងទុំកោសចំនួន3ខាំខ្ញុំយកវាមកច្របាច់យកខ្ទិះដូងដោយជាដំបូងខ្ញុំចាក់ទឹកចូលប្រហែលជា100មីលីលីត្រទៅដើម្បីច្របាច់យកខ្ទិះដូងដើមទុកផ្សេងពីខ្ទិះដូងចុងណាការធ្វើបង្អែមអញ្ចឹងតាមទម្លាប់ខ្ញុំប្រើខ្ទិះដូងច្របាច់ស្រស់ៗអញ្ចឹងទើបវាមានក្លិនឈ្ងុយល្អជាងការដែលប្រើខ្ទិះដូងកំប៉ុងដែលគេលក់ស្រាប់ៗណាក្រោយពេលដែលបានច្របាច់យកខ្ទិះដូងដើមរួចហើយខ្ញុំចាក់ទឹកចូលទៅក្នុងសាច់ដូងកោសហ្នឹងបន្ថែមទៀតប្រហែលជា400មីលីលីត្រដើម្បីច្របាច់យកខ្ទិះដូងចុងការច្របាច់យកខ្ទិះដូងចុងនេះខ្ញុំច្របាច់វាយកតែម្ដងហ្នឹងទៀតទេអញ្ចឹងហើយខ្ញុំច្របាច់សាច់ដូងកោសហ្នឹងមកសន្ទុះសិនទៅឲ្យវាចេញខ្ទិះដូងមកអស់សាច់ដូងច្របាច់ទៅឡើងស្ងួតទើបខ្ញុំស្រង់កាកដូងចេញរួចហើយខ្ញុំត្រង់វាកុំឲ្យដោយកាកដូងមកជាមួយណាខ្ទិះដូងចុងដែលបានស្រង់កាកដូងស្អាតអស់ហើយហ្នឹងណាខ្ញុំយកវាមកលាយជាមួយនឹងស្ករសចំនួនកន្លះខាំអំបិល1ចឹបហើយនឹងម្សៅពោតឬក៏ម្សៅឆាចំនួន1ស្លាបព្រាបាយម្សៅហ្នឹងពេលដាក់ចូលក្នុងខ្ទិះដូងខ្ញុំកូរឲ្យវាបានរលាយសព្វល្អសិនមកកុំឲ្យវានៅកកដុំៗណារួចហើយខ្ញុំមានបន្ថែមជាមួយនឹងស្លឹកតើយចំនួន2សន្លឹកផងដែរដើម្បីឲ្យខ្ទិះដូងដែលធ្វើចេញមកវាមានក្លិនឈ្ងុយល្អណាខ្ញុំដាក់ដាំខ្ទិះដូងហ្នឹងនៅលើភ្លើងតិចៗហើយនៅពេលដាំខ្ទិះដូងហ្នឹងខ្ញុំកូរវាជាប់ជាងមកដើម្បីកុំឲ្យម្សៅពោតឬក៏ម្សៅឆាហ្នឹងវាកកដុំព្រោះជាទូទៅម្សៅហ្នឹងនៅពេលដែលវាត្រូវក្តៅវាចាប់ផ្ដើមកកណាអញ្ចឹងហើយយើងកូរចឹងមកទើបវាចូលសព្វជាមួយនឹងខ្ទិះដូងហ្នឹងបានស្មើសព្វល្អនៅពេលដែលទឹកខ្ទិះដូងហ្នឹងវាឡើងពុះតិចៗហើយខ្ញុំបន្ថែមខ្ទិះដូងដើមចូលទាំងអស់មកណារួចហើយខ្ញុំបន្តកូរវាជាប់ទៀតរហូតតតែខ្ទិះដូងនឹងឡើងពុះមកហើយបន្តមកទៀតគឺខ្ញុំបិទភ្លើងនិងអាចយកវាមកប្រើការបានហើយឥឡូវនេះក៏លេចមកមើលសណ្តែកបាយដែលខ្ញុំបានដាក់ចំហុយឃើញថាវាឡើងឆ្អិនល្អហើយគ្រាប់សណ្តែកបាយនេះមើលទៅឡើងផុសពេលដែលខ្ញុំច្របាច់វាឡើងផុយអញ្ចឹងណាសណ្តែកបាយនឹងតតែចំហុយឲ្យវាឆ្អិនល្អអញ្ចឹងទើបយើងអាចយកវាមកប្រើការបានណាបន្ទាប់មកទៀតខ្ញុំលាយម្សៅពោតឬក៏ម្សៅឆាចំនួន3ស្លាបព្រាបាយពេញជាមួយនឹងទឹកត្រជាក់ធម្មតា100មីលីលីត្រខ្ញុំកូរឲ្យម្សៅហ្នឹងវាបានរលាយនៅក្នុងទឹកអស់សិនមកទុកប្រើសម្រាប់ពេលធ្វើបង្អែមណាចំពោះការធ្វើបង្អែមតៅស៊នជាមួយនឹងបរិមាណសណ្តែកបាយ2ខាំហ្នឹងខ្ញុំប្រើបរិមាណទឹកចំនួន1លីត្រកន្លះនៅពេលដាក់ដាំទឹកហ្នឹងគឺខ្ញុំមានបន្ថែមជាមួយនឹងស្លឹកតើយចំនួន2សន្លឹកផងដែរដើម្បីឲ្យបង្អែមដែលធ្វើចេញមកវាមានក្លិនឈ្ងុយល្អនៅពេលដែលទឹកពុះខ្ញុំមានបន្ថែមជាមួយនឹងស្ករសចំនួន1ខាំហើយនឹងអំបិលជិតកន្លះស្លាបព្រាកាហ្វេខ្ញុំកូរឲ្យស្ករហ្នឹងវាបានរលាយអស់សិនមកបន្ទាប់មកទៀតទើបខ្ញុំដាក់ល្បាយម្សៅពោតឬក៏ម្សៅឆាចូលណាល្បាយម្សៅនេះមុននឹងដាក់ចូលគឺខ្ញុំកូរឲ្យវាបានរលាយសព្វល្អសិនមករួចហើយខ្ញុំចាក់វាចូលម្ដងបន្តិចដែលខ្ញុំកូរវាឲ្យជាប់អញ្ចឹងណាដើម្បីកុំឲ្យវាកកដុំ
ក្រោយពេលចាក់ល្បាយម្សៅចូលហើយខ្ញុំនៅតែបន្តកូរវាជាប់រហូតទាល់តែទឹកនឹងវាឡើងពុះហើយបន្ទាប់មកទៀតខ្ញុំបន្ថយភ្លើងឲ្យបានតូចរួចហើយខ្ញុំចាក់សណ្តែកបាយដែលបានចំហុយឆ្អិននឹងចូលខ្ញុំរងចាំឲ្យបង្អែមនឹងវាឡើងពុះម្ដងទៀតណាហើយសម្រាប់កម្រិតភ្លើងនឹងគឺខ្ញុំប្រើភ្លើងតិចៗទេបង្អែមតៅស្រន់នេះនៅពេលដែលធ្វើឲ្យភ្លាមអញ្ចឹងវានៅក្តៅខ្លាំងមើលទៅអត់សូវជាខាប់ប្រមាណទេក៏ប៉ុន្តែនៅពេលដែលទុកឲ្យវាចុះត្រជាក់បន្តិចវានឹងប្រែទៅជាខាប់ខ្លាំងជាងនេះណាហើយនេះបងប្អូនបង្អែមតៅស្រន់ហ្នឹងនៅពេលដែលវាឡើងពុះតិចអញ្ចឹងហើយគឺខ្ញុំអាចបិទភ្លើងបានទេណាហើយតែប៉ុណ្្នឹងគឺរួចរាល់ហើយបង្អែមតៅស្រន់នេះជាទូទៅមុនពេលញ៉ាំគេតែងតែកម្ដៅវាឲ្យបានក្តៅអ៊ុនៗសិនដើម្បីកុំឲ្យវាខាប់ពេកណាហើយរៀបញ៉ាំហ្នឹងទើបគេបន្ថែមជាមួយនឹងឆាខ្វៃដែលកាត់ជាប្រទះស្ដើងហ្នឹងព្រមជាមួយនឹងខ្ទិះដូងតាមក្រោយទៀតតែប៉ុណ្ណឹងការធ្វើបង្អែមតៅស្រន់ហ្នឹងគឺបានធ្វើរួចរាល់ហើយខ្ញុំសង្ឃឹមថាបងប្អូននឹងចូលចិត្តវីដេអូមួយនេះសូមអរគុណច្រើនសម្រាប់ការទស្សនាក៏ដូចជាការគាំទ្រហើយជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត